រួចឆ្លោះបានលើកឡើងរួយហើយថានៅឆ្នាំ1977ក្នុងរយៈពេលតែជីវ២ឆ្នាំប៉ុណ្ណោះក្រោមការដឹកនាំរបស់ក្រុមពលពតដែលបានតោលាក់មុខនៅពីក្រោយពីអង្ការប្រតិជីវិតកម្ពុជាកម្ពុញត្រដកខ្យល់គឺជាមហន្តរាយសេដ្ឋកិច្ចសង្គមគិច្ចនិងមនុស្សធម៌ដល់សែនធំធេងដែលហេតុតែផែនការខ្វះភីប្រកតនិយមរបស់អង្ការ ការកັບសម្រាប់រងគៀលការអត់បាយក្រហាយទឹកនិងជំងឺដូចបានលើកឡើងរួចហើយដែរថានៅពេលនោះប៉ុលពតចាប់ដើមទម្លាក់កំហុសទៅលើខ្មាំងកបាលយូនខ្លួនខ្មែរនិងទៅលើវៀតណាមថាជាអ្នកទទួលខុសត្រូវចំពោះបរាជ័យនៃនយោបាយឈួតលីលីរបស់ខ្លួនធ្វើបែបនេះប៉ុលពតចង់បំភុំបំផលជាតិនយមស្អប់ខ្ពើមវៀតណាមដែលជាសត្រូវសູ່ពូជរបស់ខ្មែរ ក្នុងគูลដៅពងរឹងឯកភិបៈនិងឯកភិបជាតិឡើងវិញអាយុហើយបានជិះនៅខែមីនានិងក្រោយមកទៀតនៅខែសីហានិងខែកញ្ញា1977ពួកយោធាខ្មែរក្រហមបូព៌ាទៅលឹចចំណុចសំខាន់ៗមួយចំនួននៃខេត្តតៃនិញនិងសម្រាប់អ្នកស្រុកវៀតណាមរាប់រយអ្នកនៅក្នុងខែកញ្ញាដល់ដែលនោះ និយាយចំនៅថ្ងៃ28កញ្ញា1977ពលពតអមដំណើរដោយអៀងសារីនិងជួនជឿនចេញទៅបំពេញទស្សនកិច្ចនៅចិននេះគឺជាលើកទី1បងអស់ហើយដែលពលពតបង្ហាញមុខជាផ្លូវការនៅលើឆាអន្តរជាតិក្នុងនាមជានាយករដ្ឋមន្ត្រីនៃកម្ពុជាប្រជាធិបតេយ្យនិងក្នុងនាមជាអគ្គលេខាធិការនៃបកគូមូនីសកម្ពុជា តើពលពតបានលើកយករឿងអវ័យខ្លះមកជជែកជាមួយហွာហ្គូហ្វិនដែលកំណត់ជានាយករដ្ឋមន្ត្រីនៃប្រទេសចិនសម័យអនត្រកាលក្រោយមរណភាពទៅរបស់ជួនឡៃនិងរបស់ម៉ៅសេទុងក្នុងឆ្នាំ1976អ្នកស្រាវជ្រាវជ្រីវនៃអានសានានៅក្នុងសៀវភៅ Brother Enemy គូបញ្ជាក់ថាពលពតបានលើកឡើងពីទំនាស់រវាងកម្ពុជានិងវៀតណាមពីយុទ្ធាភិបនៃសង្គ្រាម ដែលប្រហែលជានឹងពិបាកជាងវិញនឹងពីភាពអងអាចក្លាហានរបស់យោធាខ្មែរក្រហមនាយកបែបផ្សេងពលពុតបញ្ជាប្រាប់ទីក្រុងពេកាំងថាបើសិនជាជិនព្រមជួយគ្រប់បែបយ៉ាងយោធាខ្មែរក្រហមនឹងខ្លាចជាទពកាយសុទ្ធស្អាតជាងគេនៅឥណ្ឌូចិនដែលអាចនឹងធ្វើសង្គ្រាមយកឈ្នះទៅលើវៀតណាមបានជាការពិតកាលនោះទីក្រុងពេកាំងដែលកំពុងមិនត្រូវគ្នាខ្លាំងជាមួយទីក្រុងហាណូយ សន្យាបង្កើនជំនួយយោធាដល់របបខ្មែរក្រហមនឹងច្បាស់ជាលួចสบายក្នុងចិត្តពេលលើពលពុតនយោបាយសង្គ្រាមជាមួយវៀតណាម vndai ទីក្រុងភីកាំងមិនឆោតទេមិនសន្យាទេថាតាហ៊ិនឈិននឹងជួលជាស្មារត្នាជាមួយពួកយោធាខ្មែរក្រហមដើម្បីច្បាំងគ្នានឹងវៀតណាមត្បិតនឹងច្បាស់ថានៅពីក្រោយវៀតណាមមានសហភាពសូវៀត ពលពុទ្ធនឹងគណៈប្រតិភូស្នະនៅស្រុកជិនរហូតដល់ថ្ងៃទី4តុលា1977មុននឹងបានតតំណើរទៅកាន់គូរីខាងជើងក្នុងខែតុលាដ៏ដែលនោះពេលត្រឡប់មកដល់ភ្នំពេញវិញពលពុទ្ធទទួលដំណឹងថាកងទ័ពវៀតណាមស្លង់แดงជុលមកក្នុងទឹកដីកម្ពុជានៅប៉ែកបូពីនេះគឺជាលទ្ធផលនៃការឆ្លើយតបតតរបស់វៀតណាមទៅនឹងការវិលលុយរបស់ខ្មែរក្រហមជុលមកក្នុងខេត្តតៃនិញ នៅខែ4ឆ្នាំកញ្ញា1977នៅវិស័យផ្ទៃក្នុងប្រទេសវិញដូចបានលើកឡើងរួចហើយដែរថាតាំងពីចុងឆ្នាំ1976មកអំណាចកណ្ដាលនៅព្រំពេញនាយកចំពលពតនិងក្រុមខ្លួនបោះសំអាតក្នុងជួបបកកំតិកអ្នកដែលពួកខ្លួនចោទថាជាខ្មាំងពួកមេខ្មែរក្រុមក្រាក់ៗមួយចំនួននិងពួកកម្មាភិបាលមូលដ្ឋានដែលត្រូវចាប់ខ្លួនទៅគុកទួលស្លែងមុនគេ ពីចំណោះចុងឆ្នាំ1976រហូតដល់ចុងឆ្នាំ1977សន្តិសារភិបក្រមទិរុណកម្មថាជាភ្នាក់ងារ CR របស់អាមេរិកដោយឡែកនៅចំណោះចុងឆ្នាំ1977រហូតដល់ចុងឆ្នាំ1978ពួកខ្មែរក្រហមដែលត្រូវខុំឃ្លួននៅគុកទូលស្លែងដដែល ច្បតទៅចូលថាជាខ្មាំងបំរើវៀតណាមឬជាភ្នាក់ងារកេសីបេរបស់សូវៀតបាននេះថាក្តីសារភាពបដណាបដនៃរបស់អ្នកទោសបានមកពីការធ្វើទារុណកម្មសុទ្ធតែជាចំណ្លើយប្រឌិតឡើងដើម្បីបំពេញដម្រូវការរបស់ក្រុមពលពតហើយនៅជំនះចុងឆ្នាំ1977និងជំនះឆ្នាំ1978ពួកក្រុមពលពតត្រូវការផ្ោះតាង ឬត្រូវការប្រឌិតផ្ផតាងដែលចងអុលបង្ហាញថាមានពួកខ្មាំងបំរើវៀតណាមលួចបង្កប់ខ្លួននៅផ្ទៃក្នុងបកនិងនៅតាមមូលដ្ឋានធ្វើបែបនេះពលពតចងលៀងកំហុសរបស់ខ្លួននិងរបស់ក្រុមខ្លួនចងចោទថាពួកខ្មាំងកបាលយួនខ្លួនខ្មែរជាអ្នកទទួលខុសត្រូវចំពោះការកាប់សម្លាប់រងគៀលចំពោះមហន្តរាយសេដ្ឋកិច្ចនិងមនុស្សធម៌នៅទូទាំងប្រទេសកម្ពុជានិងចងពង្រឹងអឯកភាពបក នឹងឯកភាពជាតិឡើងវិញទុនដើមនេះចាប់ពីចុងឆ្នាំ1977ទៅនៅតាមភូមិភាគនីមួយៗផ្នែកក្រហមចាប់ដើមបំភុលបំភុលមនុស្សសេចក្តីតនាជាតិនិយមស្អប់ខ្ពើមវៀតណាមជាក់ស្ដែងអស់ពីពាក្យស្លោកបដិញ្ញាកំតិកពួកសក្តិភូមិមូលធននីតុនកុមប្រដោនឹងចក្រពត្តិអាមេរិកអង្គការបញ្ជាឲ្យផ្សព្វផ្សាយពាក្យខូសនាប្រឆាំងនឹងវៀតណាមវិញម្ដងរួមមានជាអាច ត្រូវកំតិចឲ្យអស់អាខ្មាំងយួនលេបទឹកដីវីយួនវីឲ្យបាក់ឈឹងខ្នងវីកំចាត់កំចាយអាខ្មាំងយួនប្រយ័តអាខ្មាំងយួនយកក្បាលខ្មែរដាំតែអង្គទៀតឬក៏ខ្មែរត្រូវដណ្ដើមយកកម្ពុជាក្រមមកវិញប៉ុន្តែនៅទីបំផុតមានព្រឹត្តិការណ៍មួយធំ ដែលនួមយើងលឿនរหัสទៅរកកັບផ្ទុះสงครามរវាងកម្ពុជានិងវៀតណាមនោះគឺការដែលអង្កាបញ្ជាឲ្យកម្ចាត់ឋានៈដឹកនាំភូមិភាគបូព៌ារបស់សៅភឹមដោយបានលើកឡើងរួចហើយថាពីចុងឆ្នាំ1976រហូតដល់ចុងឆ្នាំ1977ក្នុងគូលទៅកម្ចាត់ពួកដែលខ្លួនចោទថាជាខ្មាំងអំណាចកណ្ដាលនៅភ្នំពេញប្រើកម្លាំងភូមិភាគបូព៌ារបស់សៅភឹម ដើម្បីបោះសម្អាតភូមិភីឧដររួចហើយងាកមកប្រើកម្លាំងភូមិភីនេរដីរបស់តំបុកដើម្បីបោះសម្អាតភូមិភី២យប់របស់ញឹមរោះនៅខែមករានិងកុម្ភៈ1978ក្រោយពីស្ថានភាពនៅតាមបណ្ដីព្រំដែនជាមួយវៀតណាមបានវិលមករបៀបស្ងប់ស្ងាត់វិញហើយអំណាចកណ្ដាលនៅភ្នំពេញសម្រេចកម្ចាត់ពួកកម្មភិบาลភូមិភីបូពីវិញម្ដងនៅពេលនោះប៉ុលពត កោតពួកសៅភឹមតែចេខ្មាំងបំរើប្រយោជន៍យួនតបិតច្បាំងមិនឈ្នះកងទ័ពវៀតណាមនៅតៃនិញក្នុងខែសីហានឹងកញ្ញា1978ស៊ុនសិនរដ្ឋមន្ត្រីក្រសួងកាភិជាតិជាអ្នកចាត់ចែងផ្ទាល់ពិសកកម្មបោះសម្អាតភូមិភិបូពាដោយប្រើកម្លាំងភូមិភិបនីរដីរបស់តាមុខនិងកម្លាំងភូមិភិបកណ្ដាលរបស់កែពកក្នុងរយៈពេលប្រមាណ1ខែប៉ុណ្ណោះ កម្មាភិបាលពុំពីបូពីប្រមាណ400នាក់យ៉ាងតិចត្រូវចាប់ខ្លួនបញ្ជូនទៅគុកទួលស្លែងយោងទៅតាម Elizabeth Baker no que when the war was over នំដំបងសៅភឹម mention ទល់ទៅសោះថាប៉ុលពតមានផែនការកំចាត់ខ្លួនហើយយល់ឃើញថាការចាប់ខ្លួនកម្មាភិបាលទាំងជាង400នាក់កើតចេញពីការផនច្រឡំក្រោយមកទៀតសៅភឹមត្រូវគណៈមជ្ឈិមបកក៏ហៅទៅប្រជុំនៅភ្នំពេញ ដោយមិនសូវទុកចិត្តនឹងដើម្បីចង់ដឹងច្បាស់ពីកម្មវត្ថុនៃអង្គប្រជុំសៅភឹមចាត់នីរសារម្នាក់ទៅភ្នំពេញតែនីរសារនោះបាត់ខ្លួនមិនឃើញមកវិញសៅភឹមក៏បញ្ជូននីរសារម្នាក់ទៀតទៅកាន់រដ្ឋាភិបាលតែនីរសារទីពីរនេះបាត់ខ្លួនមិនឃើញមកវិញដូចគ្នាទន្ទឹមនេះពូលគឺនៅជុងខែឧសភា1978ស្រាប់តែពួកយោធាខ្មែរក្រហមចំនួន2កងវរៈសេនាធំ ប្រដាប់ដោយរទេះក្រោះនឹងកម្លាំងធំឆ្លងទន្លេមេគង្គទៅត្រីខាងកើតតម្រង់ទ្វីបប្រហារពួកយុធិយ៍ខ្មែរក្រហមបូព៌ារបស់សៅភឹមយងទៅតាមអេលីសាベតបេ იკ ឺដដដែលគណូពេណូហើយដែលសៅភឹមសម្រេចចិត្តជិះដំណើរទៅព្រំពេញក្នុងគោលដៅតេកតងជួបនាយីជាមួយពលពុតផ្ដល់នឹងដោយសម្ងាត់ប៉ុន្តែសម្រេចสมฤทธิ์ទៅពលពុតមិនទៅជួបសៅភឹមទេតែបែកជាម츈តិហ៊ានពីទូក អយទាជាប់សៅភឹមសៅភឹមដឹងខ្លួនមុនក៏បាញ់សម្លាប់ខ្លួនឯងក្រោយអត្តឃាតកម្មរបស់សៅភឹមកម្មភិបាលនឹងយោធាផ្នែកក្រមភូមិភាគប៊ូ២ច្រើន10នាក់ក្នុងនោះរួមមានជាអាចហេងសំរិនជាស៊ីមនិងហ៊ុនសែនរុទ្ធជូលព្រីឆ្លងដែនទៅវៀតណាមរួយឲ្យមជ្ឈមជ្ឈូលវៀតណាមឲ្យជួយពួកគេធ្វើសង្គ្រាមរំលំរបបប្រល័យពូជសាសន៍របស់ប៉ុលពត ការបោះសម្អាតភូមិភីប៊ូពីមិនត្រឹមតែបានលុបស្ឡប់ពួកកម្មភិบาลខ្មែរក្រហមរាប់ពាន់អ្នកប៉ុណ្ណេះទេប្រជាជនទាំងភូមិទាំងភូមិសរុបទាំងអស់ជាង១ម៉ឺនអ្នកក៏ត្រូវយកទៅសម្ลับចូលដែរនៅក្នុងខែកក្ដដា1978សម្រាប់ពួកអ្នកស្រាវជ្រាវបរទេសឯកទេសខាងបញ្ហាខ្មែរក្រហមការបោះសម្អាតភូមិភីប៊ូពីរបស់សពភឹមក្នុងឆ្នាំ1978 ផ្ដលមកឲ្យវៀតណាមនៅឱកាសនឹងលេះចាំបាច់ជាទីបំផុតដើម្បីរៀបផែនការជួលផ្ដួលរំលំរបបខ្មែរក្រហមរបស់ពលពតឱកាសនោះគឺការប្រមូលពួកយោធាខ្មែរក្រមបដាច់ខ្លួនពួកខ្មែរវៀតមីញនិងពួកជួនភៀសខ្លួនខ្មែរដែលសុទ្ធសឹងជាអ្នកស្អប់ខ្ពើមរបបពលពតឲ្យរួបរមគ្នាជេរនៈសេមួយរៀលេសវិញគឺការយករណៈសេនេះមកធ្វើជារណង ដើម្បីវិរំលំកម្ពុជាប្រជាធិបតេយ្យក្នុងន័យរំដោះប្រជាជនខ្មែរចេញពីនុមនៃរបបពលពុតប្រឡាយពុះមិនមែនក្នុងន័យឆ្លៀនពៀនកម្ពុជាទេសម្រាប់ជំនជីវិតខ្មែរមួយក្រុមក្រុមទងរណៈសេកាលសម័យនោះវិញអ្វីដែលសំខាន់គឺការពឹងពាក់ចាំបាច់ជាទីបំផុតកម្លាំងវៀតណាមដើម្បីបញ្ឈប់ឲ្យបានទន់ពីលវេលា កកັບសម្រាប់ប្រជាជនឯងពីសំណាក់របបឈួតលីលីរបស់ក្រមពលពលពតនយោបាយផ្សេងសម្រាប់ពួកខ្មែរមួយក្រុមដែលទៅពឹងពាក់វៀតណាមកាលសម័យនោះប្រជាជីវិតខ្មែរជាមនុស្សកំពុងលងទឹកម្លហើយទោះត្រូវស្រវាតោងខ្មោចកំពុងស្អុយរលេះរលួយដែលអនដែតមកចិត្តខ្លួនក៏ត្រូវតែធ្វើដែរដើម្បីមានជីវិតរស់នៅសព្តាក្រោយខ្ញុំនឹងបដើមលើកឡើង ពីសុងគ្រីមរវាងវៀតណាមកុំានីសនិងរបបខ្មែរក្រហម